រកឃើញពលរដ្ឋខ្មែរជាង70នាក់មកពីតំបន់ប្រឈមកូវីដ-19នៅក្នុងប្រទេសថៃចូលតាមច្រកអូស្មាច់ឆ្នេរស្ទេណាប្រវត្តិខ្ញុំនឹងធ្វើការលំអិតព័ត៌មាននេះបាទនេះបើតាមការបញ្ជាក់របស់លោកវិជ្ជាបណ្ឌិតឃ្លោកហួតប្រធានមន្ទីរសុខាភិបាលខេត្តឧត្តមមានជ័យក៏បានឲ្យដឹងថានៅក្នុងរយៈពេល 2 ថ្ងៃនេះពលគឺចាប់ពីថ្ងៃទី 26ដល់ថ្ងៃទី 27ខែធ្នូឆ្នាំ 2021នេះពលករខ្មែរមកពីប្រទេសថៃតាមច្រកអន្តរជាត
ក្នុងមេរោគកូវីដ-19ក្នុងប្រទេសថៃត្រូវបានបញ្ជូនវត្ថុសំណាក់ទៅធ្វើតេស្តរោគមេរោគកូវីដ-19ហើយប្រធានមន្ត្រីសុខាភិបាលខេត្តឧត្តរមានជ័យក៏បានបញ្ជាក់ទៀតថានៅថ្ងៃទី21ខែធ្នូឆ្នាំ2020ពលករខ្មែរចំនួន170នាក់មកពីប្រទេសថៃតាមច្រកអន្តរជាតិអូស្មាច់និងបានដឹកជញ្ជូនយកទៅធ្វើចតាលីសារយៈពេល14ថ្ងៃនៅក្រុងសំរោង នៅក្នុងនោះបានយកនៅវត្ថុសំណាក់ចំនួន34នាក់ទៅពិនិត្យរកឃើញមេរោគកូវីដ-19ចំណែកនៅព្រឹកថ្ងៃទី22ខែធ្នូឆ្នាំ2020ពលករចំនួន101នាក់បានចាក់ចេញពីប្រទេសថៃតាមច្រកអន្តរជាតិអូស្មាច់យកទៅធ្វើចតាលីសាក់14ថ្ងៃនៅក្រុងសំរោងនៅក្នុងនោះពលករខ្មែរចំនួន36នាក់បានបញ្ជូនទៅយកវត្ថុសំណាក់បាទរោគមេរោគកូវីដ-19ផងដែរ បានក្នុងនេះគឺយើងឃើញថាមានបងប្អូនប្រជាពលរដ្ឋយើងច្រើនដែលគាត់ធ្វើចំណាក់ស្រុកហើយគាត់បានត្រឡប់ចូលមកប្រទេសកម្ពុជាយើងវិញតាមច្រកអូស្មាច់ហើយនៅពេលបច្ចុប្បន្ននេះនៅខេត្តឧត្តរមានជ័យនៅតំបន់នោះគឺប្រមាណក្នុងការដាក់ប្រជាជនបាទដោយសារតែប្រជាជនច្រើនដែលជាពលករមកពីប្រទេសថៃនោះគឺយកទៅធ្វើចតាលីសាក់នោះគឺចង្អៀតមែនតើបានចឹងហើយនេះគឺជាចំណុចមួយដែលគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាបងប្អូន ដែលកំពុងមកពីប្រទេសថៃហ្នឹងបាទគួរតែយើងកម្រិតកិច្ចយើងត្រូវតែធ្វើចតាលីសាក់ទៅតាមការចាត់វិធានការរបស់ក្រសួងសុខាភិបាលរបស់យើងផងដែរបាទអញ្ចឹងខ្ញុំក៏សូមបញ្ចប់នៅព័ត៌មាននេះដើម្បីបន្តបាននៅព័ត៌មានបន្តទៀតសូមជួយចុច Like ជា Share និងជា Subscribe លើ Channel ស្តេណាមរបស់យើងខ្ញុំផងដែរបាទសូមអរគុណសូមជម្រាបលា